បញ្ហាបច្ចុប្បន្នគឺយើងឃើញនៅគ្រប់កន្លែងគឺមនុស្សគាត់មានបញ្ហាគ្រប់យ៉ាងណាពួកគាត់បាក់ទឹកចិត្តពួកគាត់មានបញ្ហាទៅមកអត់រួចហើយខ្ញុំទទួលសារខ្ញុំទទួលបានការ comment ខ្ញុំទទួលបានការស្នើសុំឲ្យជួយដោះស្រាយបញ្ហារបស់ពួកគាត់បញ្ហាដែលមិនអាចធ្វើឲ្យមនុស្សជោគជ័យទាំងអស់នោះគឺរួមមានបញ្ហាជាច្រើនដែលក្នុងនោះគឺខ្ញុំឃើញទី1គឺពួកគាត់អត់មានគោលដៅការដែលគាត់នៅពីក្មេងគឺពួកគាត់ត្រូវបានបង្រៀនឲ្យរៀនគាត់អត់បានបង្រៀនឲ្យចាប់ទេបង្រៀនឲ្យរៀនរៀនទៅរៀនឲ្យតែប៉កែទៅរៀនឲ្យតែល្អទៅអនាគតល្អហើយសំណួរខ្ញុំចង់សួរថាតើអនាគតនឹងជាអីស្អីគេនៅពេលដែលគាត់និយាយថារៀនទៅអនាគតល្អប៉ុន្តែវាអត់មានរៀនទៅធ្វើអានេះទៅរៀនទៅធ្វើអានោះទៅវាអត់មានវាមានតែរៀនទៅចាំមើលរោអាណាចាំមើលរោការងារណាណាឬក៏ចាំមើលរោអីមួយដែលវាត្រូវមួយជំនាញយើងប៉ុន្តែវាអត់មានអាគោលដៅជាក់លាក់នេះគឺជាការផ្សងព្រេងអញ្ចឹងនៅក្នុងជីវិតដែលពោពេញទៅដោយការផ្សងព្រេងគឺវាអត់សូវមានគោលដៅទេវាអត់សូវមានគោលដៅអញ្ចឹងបញ្ហារបស់មនុស្សបច្ចុប្បន្នគឺគាត់អត់មានគោលដៅកាលណាដែលគាត់អត់មានគោលដៅគឺគាត់សប្បាយព្រោះមនុស្សពេលដែលគាត់អត់មានគោលដៅគឺគាត់បំលែងអារឿងដែលអត់មានគោលដៅនោះទៅជាការសប្បាយគាត់ចេះតែជួបជុំណាផឹកស៊ីសប្បាយរហូតអញ្ចឹងហើយវាធ្វើឲ្យជីវិតរបស់គាត់អត់ទៅមុខអត់ជោគជ័យណាអត់កំណើតពួកគាត់គឺជាប្រភេទដែលគេហៅថាចាំមើលមានរឿងអីកើតឡើងប៉ុន្តែមិនមែនជាអ្នកបង្កើតឲ្យវាមានរឿងអីកើតឡើងទេមនុស្សដែលអត់គោលដៅគឺជាមនុស្សដែលចាំមើលណាព្រោះពួកយើងច្រើនណាស់ដែលខ្ញុំឃើញបច្ចុប្បន្នគឺសុទ្ធតែអ្នកចាំមើលមិនមែនជាអ្នកបង្កើតទេចាំមើលមើលតិចទៀតគេមានអានេះហ៎ខ្ញុំទៀតខុសទេតិចទៀតគេមានហ៎ដល់ពេលមានមែនណាគេមានមែនតែអ្នកដែលគេធ្វើគេមានមែនដល់ឯងអ្នកទាយក្រមែនណាពួកយើងអត់ធ្វើពួកយើងជាអ្នកចាំមើលគេហៅ the kind of wait to see ណាមិនមែនជាអ្នក make ណាអញ្ចឹងអាហ្នឹងគឺដោយសារអីដោយសារតែយើងវាអត់មានគោលដៅវាយើងវាត្រូវបានគេ program មកឲ្យទាយអញ្ចឹងណាចូលចិត្តទាយហើយទី2គឺពួកគាត់ comfort ណាបញ្ហាខ្លាំងទី2ហ្នឹងគឺគាត់ comfort ខ្លាំងវិញនៅពេលដែលគាត់ចង់ចេញពីតំបន់សុវត្ថិភាពរបស់គាត់ទៅរោជីវិតរបស់គាត់ពិតគាត់ជួបបញ្ហាអីមួយគាត់ចាប់ផ្ដើមដកគាត់ស្រែកថាគាត់ស្រឡាញ់ណាស់ខ្ញុំស្រឡាញ់ហ្មងការងារមួយនេះខ្ញុំស្រឡាញ់មុខរបរមួយនេះខ្លាំងណាស់ប៉ុន្តែតែពេលមានបញ្ហាអីតិចតួចគឺពួកគាត់ត្រឡប់មកកន្លែងសុវត្ថិភាពរបស់គាត់វិញឬក៏គ្រែដេករបស់គាត់វិញអញ្ចឹងទៅហើយមួយទៀតនៅពេលដែលគាត់ចង់ចេញទៅណានោះចង់ចេញទៅរកពិភពលោករបស់គាត់គ្រួសារបងប្អូនអ្នកចិត្តខាងឬក៏មិត្តភ័ក្តិចាប់ផ្ដើមគៀបគាត់អូបើធ្វើកើតគេធ្វើយូរឯងអានេះវាមិនមិនមិនមានណាគេអាចធ្វើបានទេអត់អាចទៅរួចទេមុខរបរមួយនេះអញ្ចឹងអាចគំនាបមួយនោះវាធ្វើឲ្យគាត់ត្រឡប់មកគ្រែដេកឬក៏តំបន់សុវត្ថិភាពរបស់គាត់វិញបើគាត់ទៅតែបន្តិចទៀតប្រហែលជាគាត់អាចរស់ដូចចេម៉ាគាត់និយាយអញ្ចឹងគាត់ថាមនុស្សនឹងងាប់នៅថ្ងៃទី2មុននឹងគាត់ចាប់ផ្ដើមជំនួញឬក៏ចាប់ផ្ដើមអ្វីដែលថ្មីប៉ុន្តែបើសិនជាគាត់ស៊ូរស់ដល់ថ្ងៃទី3គាត់នឹងជោគជ័យពេលច្រើនមនុស្សងាប់នៅថ្ងៃទី2ការពិតខ្ញុំឃើញជាក់ស្ដែងធ្វើអីមួយក៏ដោយគឺដួលពេលដែលគិតថាវាពិបាកណាពេលដែលគិតថាវាមានបញ្ហាឬក៏អ្នកដតីគេមកនិយាយអីតិចជាពិសេសគ្រួសារតែម្ដងគឺចាប់ផ្ដើមទៅចាប់ផ្ដើមត្រឡប់មកតំបន់សុវត្ថិភាពវិញហើយបន្តការងារដែលខ្លួនអត់ស្រឡាញ់បន្តធ្វើរឿងដែលខ្លួនមិនពេញចិត្តហ្នឹងរាប់ខែរាប់ឆ្នាំអ្នកខ្លះធ្វើដល់ស្លាប់ណាធ្វើរហូតដល់អស់ផ្លូវសម្រាប់ខ្លួនក៏មានណាអញ្ចឹងអាហ្នឹងគឺជាបញ្ហាអញ្ចឹងធ្វើអីក៏ដោយជីវិតរបស់យើងវាសនារបស់យើងវាមិនអាចឲ្យអ្នកដតីមកកំណត់ឲ្យយើងទេណាព្រោះយើងរស់រាល់ថ្ងៃជីវិតតែមួយហ្នឹងណាងាប់ទៅក៏មួយណាវាអត់អាចយកអ្នកដែលមកនិយាយរឿងបំបាក់ស្មារតីយើងនឹងទៅជាមួយដែរនេះយើងទៅតែឯងអញ្ចឹងក៏រស់តែឯងដែរអ្នកនរនេះជឿខ្ញុំគ្រួសារក៏ដោយអីក៏ដោយ ខ្ញុំពេលដែលខ្ញុំអាយុ22 23ឆ្នាំខ្ញុំចេញប្រឡូកជាមួយវិស័យជំនួញដំបូងអត់មានអ្នកគេគ្រប់គ្រងខ្ញុំទេខ្ញុំអាយុ24 25ឆ្នាំខ្ញុំអាចមានផ្ទះខ្ញុំអាចទិញឡានខ្ញុំអាចមានមុខរបរតម្លៃរាប់លានជារឿងមួយដែលខ្ញុំចេញលើខ្លួនឯងក៏អត់មានអ្នកណាគេថាខ្ញុំទៅរួចដែរច្រើនតែថា impossible មិនអាចទៅរួចមិនអាចទៅរួចឥឡូវខ្ញុំទៅរួចដល់ពេលខ្ញុំទៅរួចអ្នកខ្លះគេថាយើងរឹកគេថាយើងអីចឹងទៅប៉ុន្តែខ្ញុំអត់មានរឹកទេមិត្តភាពរបស់ខ្ញុំខ្ញុំអត់ប្រែប្រួលទេគ្រាន់តែថាខ្ញុំដើរមកដល់ចំណុចមួយនេះវាគឺជារឿងមួយដែលខ្ញុំស្គាល់គ្រូរបស់ខ្ញុំហើយខ្ញុំចេញពី comfort zone បានលឿនណាវាធ្វើឲ្យខ្ញុំមានថ្ងៃនេះណាពីក្មេងអាយុ24 25ឆ្នាំអាចមានជីវិតមួយដ៏ស្រស់បំព្រងសម្រាប់ខ្លួនឯងហើយសម្រាប់មនុស្សដែលខ្លួនស្រឡាញ់អញ្ចឹងខ្ញុំក៏ចង់ឲ្យអ្នកទាំងអស់គ្នាបដូរទៅជាជីវិតមួយហ្នឹងណាណាកុំ comfort ពេកស្រឡាញ់ណាស់ស្រឡាញ់ណាស់ពិបាកបន្តិចរត់ស្រឡាញ់ណាស់មុខរបរមួយនេះពិបាកបន្តិចរត់ខ្ញុំចាំបាន Robert Kiyosaki គាត់និយាយពាក្យ focus ណា focus ណាពាក្យ focus មានន័យថាម៉េចខ្មែរយើងគេហៅថាផ្ដោតហ្នឹងណាអាពាក្យថាផ្ដោតហ្នឹងមានន័យថាម៉េចអញ្ចឹងអាពាក្យ focus ហ្នឹងអាពាក្យថាផ្ដោតហ្នឹងគឺមានន័យថា follow one course until you are successful គឺធ្វើរឿងនឹងដដែលដដែលដដែលរហូតដល់យើងជោគជ័យធ្វើបិទតែវាពិបាកធ្វើបិទតែវាអីមែនវេទនាណាស់ប៉ុន្តែត្រូវតែធ្វើធ្វើរហូតណាធ្វើដដែលដដែលធ្វើដល់ជោគជ័យតាំងពីដើមមកខ្ញុំអត់មានមុខរបរណាមួយដែលខ្ញុំត្រូវប្រើដើមទុនត្រូវប្រើអីច្រើនទេខ្ញុំប្រើតែខួរក្បាលទេហើយខ្ញុំប្រើបេះដូងណាខ្ញុំប្រើភាពស្មោះត្រង់របស់ខ្ញុំណាបានខ្ញុំមានមនុស្សខ្ញុំមានដៃគូរ៉ូស៊ីខ្ញុំមានអីច្រើនគឺខ្ញុំធ្វើរឿងនឹងដដែលដដែលណាហើយអ្នកនរគ្នាមកនិយាយថាមកពីមានមកពីអី no ខ្ញុំចេញពីតទេខ្ញុំតទេស្អាតណាហើយកុំសម័យថាអ្នកនរគ្នាអាចមានដោយសារតែអ្នកនរគ្នាមានលុយបើសិនជាគ្មានខួរក្បាលណាបើសិនជាគ្មានកំណើតគ្មានជំនាញតទេណានៅតែចប់មានប៉ុណ្ណាក៏ដោយនៅតែលលាយមិនខុសអីពីស្រីក៏ជឿធ្លុះទេណាមានប៉ុណ្ណាក៏ដោយវានៅតែធ្លុះអញ្ចឹងអានេះខ្ញុំចង់បញ្ជាក់អញ្ចឹងណាទី3នោះគឺបញ្ហាដែលមនុស្សគាត់មិនសូវជោគជ័យគឺគាត់អត់សូវអានគាត់អត់ចូលចិត្តអានទេខ្ញុំឃើញរឿងកំប្លែងមួយគេថាមិនបាច់លេបថ្នាំងុយដេកទេឲ្យតែបើកសភៅគឺដេកលក់អញ្ចឹងអានឹងគឺជាបញ្ហាគាត់ចូលចិត្តមើលណាវីដេអូសបាយកំប្លែងតាមដានតារាភាពយន្តតារានេះតារានោះតែអ្វីដែលគាត់ភ្លេចគឺគាត់អានគាត់អត់អានទេណាខ្ញុំទៅណាក៏ដោយខ្ញុំជិះឡានជិះអីទេបើខ្ញុំជិះឡានក្រុងជិះអីទេខ្ញុំលឺអូនិយាយតារានេះតារានោះណាប៉ុន្តែអត់ដែលសូវឃើញពួកគាត់ទាំងអស់នោះយកភ្នែកមកអានអ្វីដែលមានប្រយោជន៍ទេដាវីនគាត់បាននិយាយថាអវយវៈណាដែលយើងប្រើជាងគេណាវានឹងលូតលាស់ជាងគេកាលណាដែលយើងអានវាធ្វើឲ្យយើងមានពន្លឺវាធ្វើឲ្យយើងមានការគិតប្រសើរតែម្ដងព្រោះអ្នកប្រាជ្ញមួយចំនួនគេបានយកជីវិតគេណាស្ទើរតែមួយជីវិតដែរណាយកមកទៅសេនៅក្នុងសភៅអញ្ចឹងកាលណាដែលពួកយើងអានវាអាចទទួលបានអ្វីទាំងអស់នោះណាយកមកដាក់នៅក្នុងខ្លួនហើយខ្ញុំក៏បានចំណាយពេលអានរហូតដល់ខ្ញុំអាចដកស្រង់ណារហូតដល់ខ្ញុំអាចចងក្រងរហូតដល់ខ្ញុំអាចទៅសេសភៅមួយបានឲ្យអ្នកទាំងអស់គ្នាអានដូចគ្នាហើយខ្ញុំក៏សប្បាយចិត្តដែរដែលមួយរយៈនេះខ្ញុំឃើញមានការទិញណាchat មកច្រើនមែនទែនគឺខ្ញុំសប្បាយចិត្តហើយអ្វីដែលខ្ញុំចង់ឃើញគឺខ្ញុំចង់ឃើញក្មេងៗដូចខ្ញុំអាយុសកលសកលខ្ញុំអាចប្រែប្រួលអ្នកខ្លះគេសួរថាលោកគ្រូអាយុប្រហែល don't care កុំខ្វល់មិនបាច់ខ្វល់តែខ្ញុំអាយុប្រហែលទេបើសិនជាខ្ញុំនិយាយទៅវាអាចធ្វើឲ្យអ្នកឯងអាចផ្លាស់ប្ដូរផ្នត់គំនិតទទួលយកទៅមិនបាច់ខ្វល់តែខ្ញុំអាយុប្រហែលទេខ្ញុំចាប់ផ្ដើមអត់មានតែគេចាស់ជាងខ្ញុំទេគ្រូបង្វឹកសិក្ខាសាលាគ្រូទាំងអស់ក៏អត់មានតែគេខ្ជិលជាងខ្ញុំដែរខ្ញុំជាគ្រូម្នាក់ដែលក្មេងណាដែលចាប់ផ្ដើមមិនបាច់ខ្វល់តែខ្ញុំអាយុប្រហែលទេណាហើយក៏មិនបាច់ខ្វល់ថាខ្ញុំមានប្រហែលដែរបើសិនជាខ្ញុំអាចធ្វើឲ្យអ្នកទាំងអស់គ្នាជួយឲ្យអ្នកទាំងអស់គ្នាមានជីវិតប្រសើរឡើង អញ្ចឹងអ្នកនរគ្នាគិតខ្លួនឯងណាថាខ្ញុំជាណាគេថាខ្ញុំមកពីណាអាយុប្រហែលណាបើជាទូទៅគឺមិនបាច់ទៅខ្វល់ទេណាបើសិនជាយើងអាចផ្លាស់ប្ដូរបើសិនជាខ្ញុំអាចផ្លាស់ប្ដូរផ្នត់គំនិតមួយចំនួនតូចដែលធ្វើឲ្យអ្នកនរគ្នាភ្លឺជាងមុន OK ទទួលយកទៅណាហើយខ្ញុំគឺខ្ជិលបំផុតណាខ្ញុំជាមនុស្សមួយដែលខ្ជិលខ្ញុំមិនដែលទៅតបខ្ញុំមិនដែលទៅឆ្លើយអីជាមួយនឹងសំណួរណាដែលធ្វើឲ្យអ្នកនរគ្នាអត់រីកចម្រើនសួរអាយុសួរនឹងវាបានអីសួរតែជោគជ័យលើអីវាបានស្អីសួរថាតើមុននឹងខ្ញុំដើរម្ដងថ្ងៃនេះខ្ញុំឆ្លងកាត់អីខ្លះណាអាហ្នឹងខ្ញុំប្រហែលជាឆ្លើយហើយខ្ញុំឆ្លើយច្រើនទៀតខ្ញុំធ្លាប់ឆ្លើយច្រើន OK ទី4គឺអ្នកទាំងអស់គ្នាអត់ invest មានន័យថាអត់វិនិយោគគឺ save សន្សំខ្ញុំចង់ប្រាប់ថាពេលដែលខ្ញុំចេញធ្វើចំនួនដំបូងខ្ញុំអស់ពីខ្លួនគឺខ្ញុំទៅដែរទោះបីជាខ្ញុំត្រូវកខ្ញុំត្រូវរត់ម៉ូតូឌុបខ្ញុំត្រូវលក់លីហាលខ្ញុំត្រូវធ្វើអីក៏ដោយឲ្យតែបានលុយមកវិនិយោគជាមួយនឹងក្តីសម័យរបស់ខ្ញុំជាមួយនឹងបេះដូងរបស់ខ្ញុំគឺខ្ញុំធ្វើណាអ្នកនរគ្នាអត់ទាន់ស្គាល់ថាតើលុយនឹងវាឡើងចុះមិនទេបានជាអ្នកនរគ្នាយកវាទៅសំណាយកវាទៅសំហើយអត់វិនិយោគមូលហេតុដែលខ្ញុំទៅសេសភៅការពិតគឺគោលបំណងរបស់ខ្ញុំគឺខ្ញុំចង់ឲ្យអ្នកនរគ្នាឃើញចរន្តលុយនេះពី10ឆ្នាំមុនពី5ឆ្នាំមុនថាវាហើមប៉ុណ្ណាណាថាសាំង1លីត្រនោះឥឡូវហ្នឹងវាយក1ដុល្លារយកមកចាក់បានបានណាពីមុន1ដុល្លារចាក់បាន2 3លីត្រអញ្ចឹងមានន័យថាมันវាថោកណាលុយវាហើមអញ្ចឹងខ្ញុំចង់ឲ្យអ្នកនេះស្គាល់ចរន្តលុយនោះបានខ្ញុំមិនចង់ឲ្យអ្នកនរគ្នាយកលុយទៅញាត់កូនជ្រូកណាយកទៅសំអត់ប្រយោជន៍ណាអត់មានបង្កើតកូនអត់មានអីទេអញ្ចឹងអានឹងគឺជាបញ្ហាមួយដែលធ្វើយើងអត់ដល់គោលដៅទេកាលណាអ្នកនរគ្នាមានទម្លាប់សំអ្នកនរគ្នាសល់តែអាកាក់សេនហ្នឹងឯងទី5គឺអ្នកនរគ្នាអត់ work more ឬក៏ give more ទេមានន័យថារិះណាតែក៏ខ្ជិលដែរមានន័យថាខ្ជិលធ្វើអាណាដែលបានលុយហើយក៏រិះដែរពាក្យមួយគឺគេនិយាយថាឲ្យគឺបានកាលណាដែលអ្នកទាំងអស់គ្នាផ្ដល់អ្វីមួយឲ្យអ្នកដតីណាផ្ដល់ឱកាសឬក៏ផ្ដល់អីមួយអ្នកដតីអ្នកទាំងគ្នានឹងទទួលបានអានឹងមកវិញឬក៏កាលណាដែលអ្នកទាំងគ្នាផ្ដល់ឱកាសអ្វីមួយឲ្យខ្លួនឯងអ្នកទាំងគ្នានឹងទទួលបានឱកាសពីខ្លួនឯងតែម្ដងអញ្ចឹងឲ្យទៅព្យាយាមឲ្យឲ្យច្រើនកុំព្យាយាមកំណាញ់ជាពិសេសគឺចំពោះខ្លួនឯងកុំកំណាញ់ចំពោះខ្លួនឯងហើយកុំខ្ជិលពេកធ្វើការងារណាដែលបានលុយធ្វើវាច្រើនណាកុំអង្គុយបន់ណាកុំអង្គុយបន់ណាសុំឲ្យត្រូវឆ្នោតណាសុំឲ្យអឺលេងតបែកឈ្នះណាសុំឲ្យទៅផឹកស៊ីទៅរឹសលុយបានណាឬក៏សុំឲ្យពួកម៉ាក់ខ្ញុំនៅក្នុងវងផឹកនឹងជួយឲ្យជីវិតខ្ញុំរីកចម្រើនពេលដែលខ្ញុំឈឺចាស់ទៅសុំឲ្យគេយកលុយមកមើលខ្ញុំណា No អត់អាចទៅរួចគ្មានណាម្នាក់អាចមើលយើងបានអត់មានណាភាគរយតិចបំផុតពួកម៉ាក់សបាយមានច្រើនតែពួកម៉ាក់ងាប់មើលយើងមិនងាយបើសិនជាមានអ្នកនរគ្នាស្គាល់មនុស្សពិតណាប៉ុន្តែក៏មិនមែនស្គាល់នៅវងផឹកដែរអ្នកនរគ្នាចាំពាក្យសម្ដីនឹងទុកហើយខ្ញុំនិយាយគឺខ្ញុំភាកច្រើនខ្ញុំសង្កត់ធ្ងន់ធ្ងន់ណាខ្ញុំមិនមែនទៅចង់មានបញ្ហាទេខ្ញុំចង់ដាស់ខ្ញុំចង់ប្រើពាក្យមួយដែលធ្វើឲ្យពួកយើងស្ដាប់ណាស្ដាប់ហើយកែបានលឿនវាល្អជាងពាក្យផ្អែមដែលខ្ញុំអត់ចេះនិយាយសោះខ្ញុំអត់ចេះនិយាយសោះតែម្ដងខ្ញុំសារភាពតាមត្រង់គឺខ្ញុំមិនចេះនិយាយផ្អែមតែម្ដងខ្ញុំអាចហៅអ្នកទាំងអស់គ្នាថាពុកម៉ែបងប្អូនខ្ញុំអាចហៅអ្នកទាំងអស់គ្នាថាបងណាអាចប៉ុន្តែបើឲ្យខ្ញុំទៅនិយាយកុហកណាឲ្យខ្ញុំទៅបោកទៅផ្អែមមកលួយដើម្បីកែមនុស្សខ្ញុំធ្វើអត់បានខ្ញុំធ្វើអត់បានអាហ្នឹងគឺខ្ញុំមានប៉ុណ្ណឹងហើយ5ចំណុចនេះខ្ញុំសង្ឃឹមថាអ្នកនរគ្នាអាចឃើញអ្វីមួយដែលថ្មីណាហើយបើចង់អានសភៅអាចទិញទៅអានបានខ្ញុំលើកទឹកចិត្តឲ្យអានជួបខ្ញុំនៅវីដេអូក្រោយ។